ប្រមាណជាង1ខែក្រោយពីគូស្នេហ៍បានលុតជង្គង់បំពាក់ជញ្ជៀនសម្រាប់ការក្នុងថ្ងៃគម្រប់ខួបស្រឡាញ់គ្នារយៈពេលប្រាំឆ្នាំស្រាប់តែថ្មីថ្មីនេះតារាម៉ូដែលស្រីល្បីឈ្មោះទឹមរដ្ឋាបង្ហាញពាក្យប្លែកៗមើលទៅហាក់ដូចជាចង់ឲ្យតម្រុយពីរឿងមង្គលការថែមទាំងនិយាយរឿងមានកូនទៀតផង ជារៀងរាល់តារាស្រីរៀងខ្ពស់ស្រឡាញ់នេះតែងតែបង្ហាញភាពសកម្មរបស់ខ្លួនលើសង្គម ការសន្យាបើទោះបីជាយើងសន្យាប៉ុន្មានដងនឹងជាមួយមនុស្សប៉ុន្មានអ្នកក៏នៅតែមិនសំខាន់តែអ្វីដែលសំខាន់គឺត្រូវតែសន្យានឹងខ្លួនឯងជាមុនសិនថានឹងថែរក្សារៀងឲ្យនៅដដែលបើទោះបីជាអនាគតទៅមានកូនប៉ុន្មានអ្នកក៏ដោយស្លាប់មិនបដូរឈ្មោះរស់មិនបដូររៀងទឹមរដ្ឋា ពាក្យបច្ចុប្បន្នតារាសម្ដែងរឿងស្លីមនេះកំពុងតែធ្វើឲ្យកើតការសង្ស័យថាកញ្ញាអាចនឹងបញ្ចប់ភាពនៅលាវរបស់ខ្លួនមុនកាលកំណត់ទុកព្រោះកន្លងទៅតារាស្រីរូបនេះធ្លាប់លើកឡើងថានាងនៅមិនទាន់គិតពីរឿងរៀបការនៅឡើយដោយចង់មើលចិត្តថ្លើមគ្នាជាមួយគូស្នេហ៍បានយូរបន្តិចរឿងរៀបការជារឿងសំខាន់កញ្ញាមិនចង់ឲ្យខុសហើយត្រូវស្ដាយតាមក្រោយនោះទេសម្បត្តិភាពស្នេហារវាងតារាសម្ដែងស្រីមានរឿងស្លីមដែលមហាជនឲ្យរហស
Amerik, Lok Jorani Antonio, Petia Min Pip Si Chong Wak Knie, Neng Ban Bongkat Pip Aim Lahem Kalang Lang Rieng Rot Ngai. Chia Nhật Ngop Ke Usa Khoeng Ataita Samajak Krom Bong Hang Mot, Cambodia Supermodel Kenya Tum Rotha, Banda Song Sa Amerik Rup Song Ha Chok Nong Kam Viti Plaka, Rik Kam Viti Song Kum Nia Nia, Daoi Ka Bak Chum Ho, Neng Tang Ta Bong Ho, Rup Pip Aim Lahem Bong Hang Pip Pip Snat Snat Chia Mui Koo Snai, Pe Da Kum San Tau Ti Nia Nia Yang Sabai Rik Rieng. ប្រឡោកនៅក្នុងសិល្បៈច្រើនឆ្នាំសាងស្នាដៃកេរឈ្មោះភាពល្បីល្បាញច្រើនរាប់មិនអស់ទំរដ្ឋានៅតែអាចឈរជាតារាស្រីកំពូលម្នាក់រហូតមកទល់ពេលបច្ចុប្បន្ននេះមិនថាអាជីពដាមូតនិងការសម្ដែងបន្តបីជារឡោកចំនួនក្រោយប្រដេញទម្លាក់គ្នាពីវិស័យនេះយ៉ាងប្រសើរក៏ដោយ